ប្រិមមជាតីមេត្រីថាអីចេះខុសខេ01រងចាំជូបរដ្ឋមន្ត្រីក្រសួងពលរដ្ឋអាយដំខៀវកញ្ញរិនតាំងពីមွန်រងាវប៉ុន្តែលັດតផលលោកអាយដំមិនជូបឡើយ ព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2021ពេលធ្វើដំណើរទៅចាក់វត្តសាំងនោះលោកខឿនសូលាហៅ K01 បាន Live វីដេអូហើយមានអ្នកឡើងបណ្ដាញសង្គម Facebook មួយចំនួនតូចចូលទៅ comment ចេះបាញ់ចោលលោក នៅពេលនោះលោកトរមមិនបានលោក K01 ក៏បានតបតតទាំងកំហឹងព្រមទាំងបាននិយាយថាអាញាបានរបស់ខ្លួនគួរតែដកយុហើយព្រោះមួយរយៈនេះលោកមិនដាល់បានធ្វើពរមេនផងຕົកនាំតែចងទៀតក្រសួងទេហើយណ่าមួយលោកមិនដាល់នោះដោយសារអាញាបានមួយសញ្ញានេះដែរសំដីរបស់ K01 ធ្វើឲ្យមានប្រតិកម្ម ជាច្រើនពីមហាជននិងបកគលលបៃលបៃមួយចំនួនរហូត K01 ដឹងកំហុសក៏បានចេញមុខសុំទោសទាំងទឹកភ្នែកនៅយប់ថ្ងៃទី11ខែឧសភានោះចំពោះរដ្ឋមន្ត្រីក្រសួងពលរដ្ឋនិងលោកផៃវណ្ណៈផងដែរក្នុងការសុំទោសនេះលោកក៏បានប្តេជ្ញាទៅลดជង្គង់សុំទោសនិងមុខក្រសួងពលរដ្ឋផងដែរ ដោយការព្រៀងតុងលោកខឿនសូឡាបានទៅរងចាំជួបរដ្ឋមន្ត្រីក្រសួងពរមាននៅថ្ងៃទី12ខែមេសាឆ្នាំ2021ដោយរងចាំតាំងពីមွန်းរងាវតែឯកឧត្តមរដ្ឋមន្ត្រីក្រសួងពរមានខៀវកៃញរិទ្ធបានធ្វើការឆ្លើយតបយ៉ាងខ្លីថាខ្ញុំមិនមានពេលជួបទេជាកស្ដែងក내នៃ Facebook មួយដែលមានឈ្មោះថាអូអលក្ខិណាបានបង្ហោះ screen son សារឆ្លើយតបរបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងពរមានអមដោយ caption បែបនេះថាថាមែនមែននិយាយលយ9ទីបំផុតមករងចាំរដ្ឋមន្ត្រីតាំងពីមរងងាវលោកមើលងាយនឹងជន់ឆ្លីទុំហុំបេះដូងសន្តោប្រណីមេត្តាអត់អោនរបស់ឋានៈដឹកនាំខ្ញុំណាស់ មនុស្សដែលថ្នាក់ដឹកនាំខ្ញុំឡើងមានក្តីមេត្តាហើយមានន័យថាជាប្រភេទមនុស្សដែលកែលែងនីយាយហើយគូបញ្ជាក់ថាកាលពីរសៀលថ្ងៃទី10ខែមេសា2021កន្លងទៅក្រសួងពលរដ្ឋបានចេញសេចក្តីប្រកាសមួយដោយសម្រេចលុបប្រកាសលេខ268 ពមប្រកកចុះថ្ងៃទី22ខែសីហា2018របស់ក្រសួងពោរមេនស្ដីពីការអនុញ្ញាតឲ្យលោកខឿងសូឡាសេនជាតិខ្មែរកាន់អត្ថសញ្ញាណបានលេង01124 1273ចុះនៅថ្ងៃទី12កក្កដា2016អាសយដ្ឋានស្នាក់នៅផ្ទះលេង84ផ្លូវលេង265ភូមិ13សង្កាត់ទឹកល្អក់ទី3ខណ្ឌទួលគោករាជធានីភ្នំពេញអាកជីវកម្មកេហៈទំព័រឈ្មោះ k01tvonline www.k01tvonline.com ដោយម្ចាស់អាជ្ញាបានបែបផ្សព្វផ្សាយពលរដ្ឋញុញញងមានចេតនាទុច្ចរិតបង្កចលាចលក្នុងសង្គមដែលបំពេញលើវិជាជីវៈសាពលរដ្ឋក្នុងកិច្ចសន្យាអាជីវកម្មដែលសម័យខ្លួនបានដំកល់ទុកនៅក្រសួងពលរដ្ឋចាបន្ទော်ពីលូខេស01ទទួលកំហុសថាខ្លួនមិនគួរនយោបាយបែបនេះហើយក៏ចាំទៅជួបអាយ៉ដាំខៀវកញ្ញរិទ្ធដែលជារដ្ឋមន្ត្រីក្រសួងពលរដ្ឋតាំងពីព្រឹកប្រហែល ប៉ុន្តែឯកឧត្តមមិនជួបឡើយដោយពលថាខ្ញុំមិនមានពេលជួបទេគួយដឹងផងដែរថាការនីយរបស់ K01 គឺពិតជាធ្វើឲ្យម្នាក់ៗស្រឡាំងកាំងនិងហួសចិត្តមែនតើមិននឹកស្មានថាលោក K01 គឺជាមនុស្សបែបនេះឡើយប៉ុន្តែបន្តពីទទួលការរិះគន់យ៉ាងចាស់ដៃនោះលោក K01 បានទទួលកំហុសថាខ្លួនមិនគួរនីយបែបនេះឡើយដោយសារតែពេលនោះខឹងអ្នកខំមិនពេង ចាដូច្នេះយើងមានតែរងចាំមើលបន្តទៀតថារឿងនេះទៅជាបែបណាតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា